សូមអរគុណចំពោះក្រុមការងារដែលបានបង្ហាញជូននៅទស្សនវិជ្ជានានាជាមួយពិភពលោកដោយឡែកបង្វែរអារម្មណ៍លោកអ្នកមកចាប់អារម្មណ៍ចំពោះកិច្ចសម្ភារនៅក្នុងថ្ងៃនេះវិញគឺយើងបានការអញ្ជើញចូលរួមជាកិត្តិយសពីសំណាក់លោកស្រុនស្រនដែលលោកគឺជាប្រធានក្រុមសហគមន៍ឥនធនូដែលប្រធានបទគឺយើងផ្ដោតជាសំខាន់នៅក្នុងថ្ងៃនេះតេតិនទៅនឹងសិទ្ធិអ្នកស្រឡាញ់ភេទដូចគ្នាចាជំរាបសួរជំរាបសួរចាជាដំបូងនេះខ្ញុំសូមតាមអំណរគុណដល់លោកស្រុនស្រនដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមនៅក្នុងកម្មវិធីរបស់យើងក៏ដូចជាបានបង្ហាញវត្តមានសាស្ត្រជាថ្មីនៅក្នុងកម្មវិធីរបស់ប៉ុស្តិ៍ព័ត៌មានកម្ពុជា CNC ផងដែរចាចាជាដំបូងនេះខ្ញុំមុននឹងឈានចូលទៅដល់ការសាកសួរនៅសំណួរសំខាន់តេតិនទៅនឹងប្រធានបទដែលយើងផ្ដោតនៅក្នុងថ្ងៃនេះគឺតេតិនទៅនឹងសិទ្ធិអ្នកស្រឡាញ់ភេទដូចគ្នាជាដំបូងនេះខ្ញុំសូមឲ្យលោកបញ្ជាក់បន្តិចតេតិនទៅនឹងសហគមន៍ឥនធនូថាតើសហគមន៍ឥនធនូគឺមានបេសកកម្មការងារអ្វីខ្លះចា៎បាទអរគុណជំរាបសួរទស្សនិកជនទាំងអស់ខ្ញុំមានកិត្តិយសក្នុងការចូលរួមកម្មវិធីលើកទី2ម្ដងទៀតដែលទៅជែកគ្នាអំពីអ្នកស្រឡាញ់ភេទដូចគ្នាជាទូទៅសហគមន៍ឥនធនូកម្ពុជាពួកយើងបានកកើតតាំងពីឆ្នាំ2009បន្ទាប់ពីយើងធ្វើព្រឹត្តិការណ៍មួយឈ្មោះថាមោទនភាពក្រុមអ្នកស្រឡាញ់ភេទដូចគ្នាដែលយើងរៀបចំឡើងក្នុងការធ្វើឲ្យក្រុមអ្នកស្រឡាញ់ភេទដូចគ្នានឹងគាត់អាចបានចូលរួមថាតើពួកគាត់មានអីខ្លះហើយគាត់រស់នៅទីណាខ្លះគាត់អាចចែករំលែកជីវិតគ្នាទៅវិញទៅមកដោយរបៀបណាអញ្ចឹងគោលបំណងរបស់យើងដែលយើងបានរៀបចំឡើងនោះគឺគ្រាន់តែជាការសាកល្បងថាតើពួកយើងនឹងមាននៅកន្លែងណាហើយនៅពេលដែលយើងបានចាប់ផ្ដើមក្នុងរយៈពេល3ឆ្នាំពួកយើងបានរកគ្នាឃើញនៅស្ទើរតែគ្រប់កន្លែងនៅទូទាំងប្រទេសកម្ពុជាដោយយើងមានជនជាតិដើមភាគតិចគួយចារាយសម្រែដែលគាត់ក៏មានអ្នកក្រុមស្រឡាញ់ភេទដូចគ្នាដែរនៅក្នុងព្រៃដែលយើងបានចុះទៅក្នុងព្រៃជ្រៅហើយយើងមានជនជាតិខ្មែរអ៊ីស្លាមដែលគិតថាជាចំនួនមនុស្សតិចដែរប៉ុន្តែយើងមានក្រុមអ្នកស្រឡាញ់ភេទដូចគ្នាដែលគាត់រស់នៅជាដៃគូជាប្តីប្រពន្ធរបស់គាត់ហើយជនជាតិខ្មែរគឺទាំងអស់ពួកយើងធ្វើបាន22ខេត្តហើយបានយើងមានសកម្មជនដែលពួកគាត់ធ្វើការផ្សេងគ្នាអ្វីដែលពួកយើងគិតថាមិនប្លែកអំពីជនជាតិខ្មែរទូទៅគឺបានន័យថាពួកយើងនៅប្រើប្រាស់ភាសាខ្មែរពួកយើងក៏ជាកូនរបស់ជនជាតិខ្មែរហើយពួកយើងបានចូលរួមចំណែកជួយសង្គមអ្នកខ្លះធ្វើការជាអង្គការអ្នកខ្លះធ្វើការនៅក្នុងគ្រូបង្រៀនជាមន្ត្រីរាជការផ្សេងជាប៉ូលីសទាហាននៅព្រះវិហារដែលពួកយើងបានចុះទៅធ្វើការសិក្សាអំពីខែមុនគឺយើងមានទាហានដែលគាត់ស្ត្រីស្រឡាញ់ភេទដូចគ្នាក៏ជាទាហានហើយបរិសុទ្ធស្រឡាញ់ភេទដូចគ្នាជាទាហានហើយមានក្រុមបរិសុទ្ធដែលគាត់តែងខ្លួនស្រីនោះគឺជាចុងភៅនៅក្នុងបទាយទាហានហ្នឹងអញ្ចឹងអ្វីដែលពួកយើងចូលរួមចំណែកជួយសង្គមនោះគឺអត់ត្រូវបានសង្គមទូទៅនឹងបានដឹងថាពួកយើងនឹងគឺកំពុងតែរស់នៅក្នុងសង្គមជាមួយសង្គមទាំងនោះទេពីព្រោះការងាររបស់សហគមន៍ឥនធនូកម្ពុជាគឺយើងយកចិត្តទុកដាក់តែលើរឿងមួយគត់គឺចង់ឲ្យជនជាតិខ្មែរបានមើលឃើញថាពួកយើងជាមនុស្សហើយយើងចង់ឲ្យមានសិទ្ធិស្មើភាពគ្នាចំពោះមុខច្បាប់ឬក៏ចំពោះការស្ថានភាពទូទៅដោយមិនមានការរើសអើងដោយសារតែការស្លៀកពាក់ដោយសារតែការប្រើប្រាស់ជីវិតដោយសារតែការចេះស្រឡាញ់ពណ៌ខុសគ្នាដែលខ្ញុំចង់បញ្ជាក់ថាគោលគំនិតរបស់យើងគឺយើងមិនមានគំនិតប្រឆាំងរដ្ឋាភិបាលយើងមិនមានគំនិតប្រឆាំងក្រុមណាទេគ្រាន់តែយើងមានគំនិតថាចង់ឲ្យមនុស្សនឹងជុំវិញខ្លួនយើងនឹងមើលមកថាយើងនឹងគឺជាមនុស្សដូចអ្នកដទៃអញ្ចឹងយើងមានភ្នែកសម្រាប់មើលមានច្រមុះដកដង្ហើមមានត្រចៀកសម្រាប់ស្ដាប់អញ្ចឹងសំណួរដែលពួកយើងស្ដាប់ពួកយើងចូលចិត្តស្ដាប់ភ្លេងដែលទន់ភ្លន់ហើយអ្នកដទៃចូលចិត្តស្ដាប់ភ្លេងញាក់វាជាចំណង់ចំណូលចិត្តរបស់មនុស្សដូច្នេះការស្រឡាញ់ភេទដូចគ្នាគឺអត់មានអីប្លែកក្រៅអំពីការដែលយើងចូលចិត្តនឹងទេអរគុណចានេះគឺជាបេសកកម្មរបស់សហគមន៍ឥនធនូដែលលោកបានធ្វើនាពេលកន្លងមកដោយហាក់ដូចជាប្លែកសម្រាប់នាងខ្ញុំនៅពេលដែលលោកបានលើកឡើងថាកន្លងមកយើងធ្លាប់បានដឹងថាតែហាក់ដូចជាប្រជាជនដែលរស់នៅតាមខេត្តឬក៏តំបន់នានាប៉ុន្តែនៅពេលដែលលោកបានលើកឡើងហាក់ដូចជាអ្នកដែលស្រឡាញ់ភេទដូចគ្នាឈានទៅដល់ក្រុមជនជាតិភាគតិចទៀតហាក់ដូចជាចម្លែកសម្រាប់ព័ត៌មាននេះដែលនាងខ្ញុំបានលើជាលើកទី1ចានេះខ្ញុំសូមសួរទៅកាន់លោកជាបន្តទៀតថាតើមូលហេតុអ្វីបានជាលោកចាប់អារម្មណ៍នៅក្នុងការធ្វើកិច្ចការងារតាក់ទិនទៅនឹងសហគមន៍ឥនធនូដែលយើងផ្ដោតតាក់ទិនទៅនឹងអ្នកដែលស្រឡាញ់ភេទដូចគ្នានេះចាបាទចំណែកខ្ញុំបានលើកឡើងបន្តិចដែរមុននេះគឺរឿងតែមួយគត់តែពួកយើងពិតជាចង់ឲ្យសង្គមខ្មែរទទួលស្គាល់យើងគឺដូចជាក្រុមអ្នកស្រឡាញ់ភេទដូចគ្នាបានទទួលស្គាល់សង្គមខ្មែរបានន័យថាអ្នកស្រឡាញ់ភេទដូចគ្នាមិនដែលមានគំនិតជំទាស់មិនឲ្យអ្នកស្រឡាញ់ភេទផ្ទុយគ្នានឹងកុំឲ្យស្រឡាញ់ភេទផ្ទុយគ្នាទេគឺពួកយើងគិតថាការស្រឡាញ់ភេទផ្ទុយគ្នាវាជារឿងធម្មជាតិទូទៅហើយអ្វីដែលការងាររបស់ពួកយើងហើយដែលខ្ញុំចាប់អារម្មណ៍បំផុតនោះគឺនៅពេលដែលឆ្នាំ2006នៅពេលដែលខ្ញុំចាប់ដើមធ្វើការងារពាក់ព័ន្ធនឹងសិទ្ធិស្ត្រី
នៅកំពង់ឆ្នាំងហើយខ្ញុំបានឃើញស្ត្រីស្រឡាញ់ភេទដូចគ្នាម្នាក់ត្រូវបានប្តីរបស់គាត់ដែលគាត់ហ្នឹងគឺបានរៀបការជាមួយនឹងមនុស្សប្រុសហើយមានកូនបានអាយុ4ខែហើយប្តីហ្នឹងគឺបានវាយធ្វើបាបគាត់ហើយខ្ញុំដើរចាក់វ៉ាក់សាំងជូនគាត់ដែរពេលហ្នឹងគឺគាត់ប្រាប់ថាប្តីគាត់ដឹងថាគាត់ហ្នឹងជាស្ត្រីស្រឡាញ់ភេទដូចគ្នាបន្ទាប់ពីគាត់រៀបការហើយនៅពេលដែលគាត់ទៅដើរទៅផ្សារទៅជួបជាមួយមិត្តស្រីជាអតីតមិត្តស្រីរបស់គាត់ហ្នឹងហើយប្តីគាត់ឃើញអញ្ចឹងប្តីគាត់បានវាយធ្វើបាបគាត់អញ្ចឹងខ្ញុំបានគិតត្រឡប់មកវិញថាហេតុអីបានជាកើតមកជាស្ត្រីត្រូវបានទទួលអំពើហិង្សាដោយសារតែគម្លាត gender រវាងបុរសស្ត្រីហ្នឹងប៉ុន្តែនៅពេលដែលគាត់ជាស្ត្រីស្រឡាញ់ភេទដូចគ្នាគាត់ទទួលសម្ពាធមួយទៀតទីមួយគាត់បង្ខំខ្លួនឯងទៅរៀបការជាមួយមនុស្សប្រុសគាត់ព្យាយាមធ្វើខ្លួនឯងឲ្យដូចជាមនុស្សស្រីហើយប៉ុន្តែទីបំផុតគឺនៅតែទទួលអំពើហិង្សាបន្តទៀតហើយទី2មូលហេតុដែលខ្ញុំព្យាយាមធ្វើការគៀងគរក្រុមអ្នកស្រឡាញ់ភេទដូចគ្នាទូទាំងប្រទេសនេះគឺដោយសារតែខ្ញុំធ្លាប់ជាកូនកសិករម្នាក់ខ្ញុំមានបងប្អូនស្រី10នាក់ហើយបងប្អូនប្រុស4នាក់អញ្ចឹងការដែលរស់នៅជាមួយមនុស្សស្រីខ្ញុំនៅជាមួយឪពុកម្ដាយខ្ញុំជាមួយបងប្រុសខ្ញុំបានតិចទេដោយសារគាត់ទៅធ្វើទាហានធ្វើអីអស់ប៉ុន្តែបងស្រីខ្ញុំបងប្អូនស្រីខ្ញុំទាំងអស់ដែល10នាក់ហ្នឹងគឺខ្ញុំបានសិក្សាថាការប្រើប្រាស់ជីវិតជាមនុស្សស្រីនៅសង្គមខ្មែរគឺទទួលគំនាបច្រើនអំពីវប្បធម៌ប្រពៃណីបានន័យថាមនុស្សស្រីអត់អាចធ្វើការងារបានទូលំទូលាយដូចមនុស្សប្រុសអត់អាចធ្វើការងារនៅខាងក្រៅផ្ទះអត់អាចយល់ដឹងអំពីបរិបទជុំវិញខ្លួនឯងបានច្រើនដូចមនុស្សប្រុសទេតែនៅពេលដែលគាត់ជាមនុស្សស្រីស្រឡាញ់ភេទដូចគ្នាគេហៅថាការចូលព័ត៌មានអំពីការរស់នៅជុំវិញខ្លួនឯងរឹតតែអត់បើសិនបើគាត់ស្រឡាញ់មនុស្សស្រីគាត់មិនដឹងថាទៅនិយាយមួយណាគេបើគាត់មានវិបត្តិគ្រួសារតើគាត់ទៅនិយាយមួយណាគេគឺអត់មានអ្នកណានឹងស្ដាប់គាត់ទេអញ្ចឹងខ្ញុំចាប់ផ្ដើមប្រមូលគៀងគរក្រុមថាតើធ្វើយ៉ាងម៉េចទើបឲ្យក្រុមអ្នកស្រឡាញ់ភេទដូចគ្នានឹងមានសិទ្ធិសេរីភាពដូចអ្នកដទៃដែរអញ្ចឹងនេះគឺជាមូលហេតុដែលធ្វើឲ្យខ្ញុំនឹងចាប់អារម្មណ៍ក្នុងការចូលរួមធ្វើយ៉ាងណាគឺបញ្ឈប់អំពើហិង្សាពាក់ព័ន្ធទៅលើ gender ឬក៏អំពើហិង្សាផ្លូវភេទចំពោះស្ត្រីស្រឡាញ់ភេទដូចគ្នាឬក៏ចំពោះក្រុមអ្នកស្រឡាញ់ភេទដូចគ្នាទាំងអស់ចាលោកអាចជម្រាបជូនបានទេចំពោះក្រុមសហគមន៍ឥន្ធនូរបស់លោកថាតើមានសមាជិកជាក់លាក់ដែរទេហើយបើសិនជាមានសមាជិកជាក់លាក់នោះចំនួនប្រមាណដែរចាអ្នកដែលស្រឡាញ់ភេទដូចគ្នានោះចាបាទគិតអំពីសមាជិករបស់ក្រុមសហគមន៍ឥន្ធនូកម្ពុជាមកដល់ពេលនេះគឺយើងមានអ្នកដែលគាត់ស្រឡាញ់ភេទដូចគ្នាហ្នឹងគឺអ្នកដែលគាត់ចូលសមាជិករបស់យើងដែលគាត់ធ្វើការជាមួយយើងផ្ទាល់នេះគឺបានជាង100នាក់បានទិន្នន័យដែលយើងទទួលបានគឺ120នាក់25នាក់ប៉ុន្តែបើសិនបើយើងគិតអំពីសកម្មជននៅតាមខេត្តវិញគឺយើងមានលើសពី500បានន័យថាខេត្តមួយយើងមានសកម្មជន3 10នាក់ឬក៏30នាក់វាអាស្រ័យទៅលើខេត្តណាដែលគាត់មានចលនាបានល្អជាងហើយចំណុចទី2ថាតើមានអ្នកស្រឡាញ់ភេទដូចគ្នានឹងប្រមាណដែរនៅក្នុងសង្គមខ្មែរតាមពិតអ្នកស្រឡាញ់ភេទដូចគ្នាឬក៏អ្នកស្រឡាញ់ភេទផ្ទុយគ្នានឹងគឺមិនមែនជាបញ្ហាចម្បងដែលពួកខ្ញុំតាមរោទេពួកយើងអត់បានគិតថាតាមរោឲ្យរាប់ចំនួនថាអូរកឃើញអ្នកស្រឡាញ់ភេទដូចគ្នាឲ្យច្រើនពួកយើងអត់មានគំនិតមួយហ្នឹងទេយើងគ្រាន់តែមានគំនិតមួយថាឲ្យសង្គមខ្មែរហ្នឹងគឺមើលឃើញពួកយើងហ្នឹងជាមនុស្សដែលអាចរស់នៅក្នុងសង្គមមួយហើយជួយសង្គមនឹងវិញបានអញ្ចឹងចំនួនជាក់ស្ដែងដែលពួកយើងគិតថាតើអ្នកស្រឡាញ់ភេទដូចគ្នានៅសង្គមខ្មែរមានប្រមាណយើងអត់មានតួលេខប៉ុន្តែជុំវិញខ្លួនយើងគឺមានអ្នកស្រឡាញ់ភេទដូចគ្នាពីព្រោះមិត្តភក្តិខ្ញុំច្រើនដែលខ្ញុំមាននេះគឺជាទូទៅគាត់លាក់មុខគាត់ហ៊ានចេញបើកចំហឲ្យអ្នកខ្លះគឺគាត់រស់នៅក្នុងគ្រួសារយើងហ្នឹងហើយគាត់មិនដែលហ៊ាននិយាយថាគាត់នឹងស្រឡាញ់ភេទដូចគ្នាព្រោះមិនដឹងថាតើនឹងមានប្រតិកម្មអ្វីពីគ្រួសារឬក៏មិត្តភក្តិឬក៏កន្លែងធ្វើការរបស់គាត់អញ្ចឹងការបើកចំហនឹងអាចចំនួននឹងអាចកើនឡើងហ្នឹងមិនមែនកើនចំនួនមនុស្សទេចាបានន័យថាប្រជាជនខ្មែរមាន14លានជាងឬក៏15លានហ្នឹងគឺនៅតែមានចំនួនហ្នឹងដដែលទេគ្រាន់តែថាស្រឡាញ់ភេទដូចគ្នាឬក៏ភេទផ្ទុយគ្នាគឺវានៅក្នុងចកោមហ្នឹងមានន័យថាក្នុងចំណោមនោះមានបើសិនជាអ្នកដែលគាត់ក្លាហានគាត់បញ្ចេញមកខាងក្រៅប៉ុន្តែអ្នកដែលមិនក្លាហានគឺគាត់លាក់ទុកខ្លួនគាត់បាទចាដោយសារតែលោកស្រុនគឺធ្វើការងារច្រើនតាក់ទិនទៅនឹងខាងផ្នែកសហគមន៍ឥន្ធនូក៏ដូចជាខាងផ្នែកអ្នកដែលស្រឡាញ់ភេទដូចគ្នាដូច្នេះថាតើតាមរយៈបទពិសោធន៍របស់លោកកន្លងមកលោកធ្លាប់បានសួរទៅកាន់ពួកគាត់ទេថាតើមូលហេតុអ្វីបានជាគាត់ឈានទៅដល់ការដែលស្រឡាញ់ភេទដូចគ្នានោះចា៎បាទតាមបទពិសោធន៍ដែលខ្ញុំធ្វើការជិត8ឆ្នាំ7-8ឆ្នាំហើយមូលហេតុតែមួយគត់ដែលធ្វើឲ្យគាត់នឹងគឺមកស្រឡាញ់ភេទដូចគ្នានេះគឺជាបញ្ហាធម្មជាតិពីព្រោះខ្ញុំក៏ជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យបញ្ញាសាស្ត្រដែរហើយខ្ញុំបង្រៀនតែអំពី gender នៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញហើយនៅ Biabrai នៅខេត្តមួយចំនួនទៀតដែលខ្ញុំបានចុះភាគច្រើនគឺខ្ញុំបង្រៀនអំពី gender ហើយ gender ដែលខ្ញុំបង្រៀនគឺផ្ដោតសំខាន់មួយទៀតគឺឲ្យជ្រៅបំផុតគឺទៅលើក្រុមអ្នកស្រឡាញ់ភេទដូចគ្នាអញ្ចឹងការស្រឡាញ់ភេទដូចគ្នាអានឹងត្រូវចែកឲ្យច្បាស់ដែរថាការស្រឡាញ់ភេទដូចគ្នាហើយនឹងការស្លៀកពាក់តាមគេ
ពីព្រោះនៅពេលដែលមនុស្សម្នាក់ឃើញគេស្អាតយើងខំប្រឹងស្លៀកពាក់តាមគេពីព្រោះឧទាហរណ៍ថាឥឡូវខ្ញុំឃើញក្មេងប្រុសច្រើនណាគាត់ស្លៀកពាក់ខោរឹបគាត់មានកាបូបស្ពាយតូចគាត់ឃើញការស្លៀកពាក់បែបហ្នឹងមើលទៅរៀងសាមញ្ញហើយមានអារម្មណ៍ថាតាក់ទាញសម្រាប់គាត់អញ្ចឹងការដែលស្លៀកពាក់បែបហ្នឹងហើយយើងហៅថាគាត់នឹងមនុស្សប្រុសស្រឡាញ់ភេទដូចគ្នាវាជាការវិនិច្ឆ័យរបស់យើងទេដែលមើលទៅគាត់ថាគាត់ហ្នឹងគឺស្រឡាញ់ភេទដូចគ្នាគឺមានតែគាត់ទេដែលដឹងថាតើគាត់នឹងជានរណាគេអញ្ចឹងមូលហេតុដែលខ្ញុំបញ្ជាក់ឡើងវិញថាខ្ញុំធ្វើការជាងជិត10ឆ្នាំនេះគឺការស្រឡាញ់ភេទដូចគ្នាគឺជាចេញមកពីធម្មជាតិឧទាហរណ៍ថា WHO អង្គការសុខភាពពិភពលោកឆ្នាំ1992គឺក្រុមគ្រូពេទ្យនៅលើពិភពលោកបានប្រមូលផ្ដុំគ្នាហើយបានដកពាក្យថាការប្រតិបត្តិភេទដូចគ្នាជាជំងឺផ្លូវចិត្តអញ្ចឹងគេបានដកចំណុចនឹងចេញដោយសារគេមើលឃើញថាការស្រាវជ្រាវរបស់អង្គការសុខភាពពិភពលោកនឹងបានមើលឃើញថាការស្រឡាញ់ភេទដូចគ្នានេះវាមិនមែនជាជំងឺទេវាគឺជាធម្មជាតិនៅឆ្នាំ2002សមាគមគ្រូពេទ្យចិននៅប្រទេសចិនដែលជាសមាគមធំជាងគេនៅលើពិភពលោកដែរគឺគេប្រើប្រាស់វិធីសាស្ត្របុរាណដើម្បីព្យាបាលជំងឺផ្លូវចិត្តនឹងដែរតែទីបំផុតគឺឆ្នាំ2002សមាគមគ្រូពេទ្យចិននៅប្រទេសចិនហ្នឹងបានសម្រេចថាដកថាការប្រតិបត្តិភេទដូចគ្នាឬក៏ការស្រឡាញ់ភេទដូចគ្នានេះគឺចេញពីបញ្ជីអ្នកជំងឺចេញពីប្រទេសចិនដូចគ្នាអញ្ចឹងដូច្នេះវាជាសក្ខីភាពបញ្ជាក់ថាការស្រឡាញ់ភេទដូចគ្នាគឺជាធម្មជាតិហើយថ្មីដូចជាសម្ដេចហ៊ុនសែនដែលគាត់បានប្រកាសកាលពីថ្ងៃ11ខែ12 2012លោកបានប្រកាសជាសាធារណៈដែរនៅពេលដែលលោកទៅដល់កែបដើម្បីពាក់ព័ន្ធទៅលើការងារផ្សេងប៉ុន្តែលោកបានបញ្ជាក់ថាសូមកុំឲ្យមានការរើសអើងចំពោះក្រុមអ្នកស្រឡាញ់ភេទដូចគ្នាហើយនឹងសម្ដេចសីហនុឆ្នាំ2004ក៏លោកបានលើកឡើងដែរសូមឲ្យមានអាពាហ៍ពិពាហ៍ស្របច្បាប់នៅប្រទេសកម្ពុជាតាក់ទងទៅនឹងការស្រឡាញ់ភេទដូចគ្នានេះអញ្ចឹងវាជារឿងមួយដែលបញ្ជាក់ថាវាមិនមែនជារឿងធ្វើតាមគ្នាវាជារឿងធម្មជាតិដែលមនុស្សកើតមកបែបហ្នឹងចានេះគឺចំណុចដែលលោកស្រនបានលើកឡើងថាការដែលស្រឡាញ់ភេទដូចគ្នានេះគឺជាច្បាប់ដូចថាមិនមែនជាច្បាប់ទេគឺធម្មជាតិចេញពីខ្លួនឯងប៉ុន្តែមានការលើកឡើងមួយចំនួនទៀតឧទាហរណ៍ដូចជាក្នុងករណីដែលនាងខ្ញុំធ្លាប់បានលើកន្លងមកគឺឃើញមានការដែលឧទាហរណ៍ថាគាត់គឺជាមនុស្សដែលស្រឡាញ់ភេទផ្ទុយគ្នាទេប៉ុន្តែនៅពេលដែលគាត់ថារស់នៅជាមួយគ្នាយូរទៅហាក់ដូចជាមានការមិនយល់ចិត្តគ្នាពីភាគីណាមួយហើយដូច្នេះបានជាបណ្ដាលឲ្យឧទាហរណ៍ថាមានភាគីភេទដូចគ្នាមួយទៀតគាត់ចូលមកធ្វើឲ្យដូចថាអ្នកដែលមានភេទដូចគ្នានឹងគឺស្រឡាញ់គ្នាជាងអ្នកដែលមានភេទផ្ទុយគ្នាចំណុចនេះយ៉ាងម៉េចដែរដោយសារតែគាត់ខកចិត្តឬក៏ខូចចិត្តជាមួយនឹងអ្នកដែលមានភេទផ្ទុយគ្នាឬក៏យ៉ាងណាដែរបាទអរគុណដែលសម្រាប់សំណួរនេះគឺមិនមែនមានតែមនុស្សចំនួនតិចទេដែលបានសួរគឺមនុស្សច្រើនណាស់តែនៅគិតបែបហ្នឹងជាទូទៅការស្រឡាញ់ភេទដូចគ្នាមនុស្សដែលស្រឡាញ់ភេទដូចគ្នាហ្នឹងនៅពេលគាត់កើតមកក្នុងសង្គមមួយដែលមានអ្នកស្រឡាញ់ភេទផ្ទុយគ្នាហ្នឹងភាគរយច្រើនជាងអញ្ចឹងនៅពេលដែលគាត់កើតមកគាត់ឃើញឧទាហរណ៍មនុស្សស្រីម្នាក់ហ្នឹងគាត់ឃើញម្ដាយគាត់ស្រឡាញ់ប្តីបានតែស្រឡាញ់ឪពុករបស់គាត់គាត់ឃើញបងស្រីប្អូនស្រីគាត់ស្រឡាញ់មនុស្សប្រុសគាត់ឃើញអ្នកជុំវិញខ្លួនគាត់ឃើញតែមនុស្សស្រីហ្នឹងស្រឡាញ់ប្រុសទាំងអស់អញ្ចឹងគាត់មកគាត់មានអារម្មណ៍ថាខ្ញុំដូចជាប្លែកដូចនៅបាត់ដំបងដែលខ្ញុំចុះទៅដល់កំរៀងដល់ភ្នំព្រឹកណាហើយយើងរកឃើញគាត់មានអារម្មណ៍ថាគាត់ខុសពីធម្មជាតិគាត់គិតខ្លួនឯងអញ្ចឹងថាគាត់ហ្នឹងវាមិនអាចទៅរួចទេប៉ុន្តែនៅពេលដែលគាត់នៅក្បែរក្មេងប្រុសគាត់លេងល្បែងជាមួយក្មេងប្រុសអីហ្នឹងគាត់គិតថាគាត់ហ្នឹងជាមនុស្សប្រុសដូចក្មេងប្រុសហ្នឹងអញ្ចឹងគាត់អត់គិតថាគាត់ហ្នឹងជាមនុស្សស្រីទេតែបើសិនមកលេងជាមួយនឹងក្មេងស្រីវិញគាត់មានអារម្មណ៍ថាគាត់នឹងមិនមែនជាមនុស្សស្រីទេអញ្ចឹងនៅពេលដែលគាត់ធំឡើងគាត់ចាប់ផ្ដើមគិតអំពីអារម្មណ៍គឺគាត់មិនដែលមើលឃើញមនុស្សប្រុសទេគាត់គៀកស្មាមនុស្សប្រុសគាត់ដើរលេងជាមួយមនុស្សប្រុសហ្នឹងគាត់គិតថាមនុស្សប្រុសហ្នឹងគ្រាន់តែជាមិត្តធម្មតារបស់គាត់តែនៅពេលដែលគាត់ចាប់ផ្ដើមមានអារម្មណ៍ថាស្រឡាញ់ហ្នឹងអាយុប្រហែលជា16ឆ្នាំកាលខ្ញុំទៅជួបគាត់នៅកំរៀងហ្នឹងគឺគាត់ថាឃើញមនុស្សស្រីគឺមានអារម្មណ៍ថាតាក់ទាញអៀនគេអត់ហ៊ាននិយាយជាមួយគេចង់និយាយជាមួយគេដែរប៉ុន្តែនិយាយបែបផ្សេងមិនមែននិយាយជារបៀបមិត្តភក្តិទេអញ្ចឹងនេះគឺជាមូលហេតុមួយដែលធ្វើឲ្យក្រុមអ្នកស្រឡាញ់ភេទដូចគ្នាជាពិសេសគឺស្ត្រីស្រឡាញ់ភេទដូចគ្នារបស់ស្រឡាញ់ភេទដូចគ្នាគាត់ឆ្ងល់ខ្លួនឯងប៉ុន្តែនៅពេលដែលគាត់រកខ្លួនឯងឃើញថាខ្លួនឯងជានរណាហើយគឺគាត់ចាប់ផ្ដើមធ្វើបែបហ្នឹងហើយអញ្ចឹងដំបូងយើងចេះតែមើលឃើញថាមនុស្សស្រីហ្នឹងមិនក៏ទៅស្រឡាញ់ប្រុសសុកទៅស្រឡាញ់ស្រីវិញហើយចំណុចទី2មិត្តភក្តិខ្ញុំនៅប្រទេសមានជ័យដែលគាត់ព្យាយាមទៅស្រឡាញ់មនុស្សប្រុសហ្នឹង2ឆ្នាំហើយមិនត្រឹមតែគាត់ស្រឡាញ់គាត់ព្យាយាមសាកល្បងរួមភេទទៀតគាត់ចង់ដឹងថាតើគាត់ពិតជាមានអារម្មណ៍ថាស្រឡាញ់ប្រុសអត់ប៉ុន្តែគាត់អត់មានអារម្មណ៍ទេទីបំផុតគឺគាត់មកស្រឡាញ់មនុស្សស្រីផ្សេងទៀតនៅបាត់ដំបងហ្នឹងគឺជីវិតរបស់គាត់មានអារម្មណ៍ថានៅពេលដែលគាត់មកស្រឡាញ់មនុស្សប្រុសមានអារម្មណ៍ថាអត់មានអារម្មណ៍ថាកក់ក្ដៅទេតែមកស្រឡាញ់មនុស្សស្រីមានអារម្មណ៍ថាកក់ក្ដៅគេយល់ចិត្តគាត់ហើយគាត់និយាយអីទៅហាក់ដូចជាចូលគ្នាហើយអារម្មណ៍ហ្នឹងគឺធ្វើឲ្យគាត់ហ្នឹងគឺមានភាពផ្អែមល្ហែមជាងប្រៀបធៀបមួយមនុស្សប្រុសហើយមូលហេតុទី3នៅក្នុងហ្នឹងគឺពាក់ព័ន្ធទៅលើការបង្ខំ
ពីព្រោះមានស្ត្រីមួយចំនួននោះគឺត្រូវបានឪពុកម្ដាយបង្ខំឲ្យរៀបការពីព្រោះគាត់គិតថាកូនគាត់មិនអាចទៅស្រឡាញ់ប្រុសកើតទេត្រូវតែស្រឡាញ់ស្រីមិនអាចទៅស្រឡាញ់ស្រីកើតទេគួរតែស្រឡាញ់ប្រុសអញ្ចឹងហើយធ្វើឲ្យគាត់ត្រូវតែបង្ខំកូននឹងរៀបការឲ្យមានប្តីឲ្យមានកូនទៀតដល់ពេលទីបំផុតគាត់លែងគ្នាគាត់មកស្រឡាញ់ស្រីវិញចានេះគឺជាករណីជាក់ស្ដែងដែលលោកបានលើកយកមកបញ្ជាក់នៅក្នុងប្រធានបទរបស់យើងចាសូមអរគុណតេតិនទៅនឹងការដែលយើងឃើញថាជាធម្មជាតិគឺតម្រូវឲ្យមានការស្រឡាញ់ភេទផ្ទុយគ្នាប៉ុន្តែដោយសារតែខ្លួនគាត់គឺមិនបានដាក់ចិត្តទៅស្រឡាញ់ភេទផ្ទុយគ្នាទេគឺអ្នកដែលស្រឡាញ់ភេទដូចគ្នាដូច្នេះតេតិនទៅនឹងការបន្តពូជវិញថាតើអ្នកដែលស្រឡាញ់ភេទដូចគ្នានឹងគាត់មានអារម្មណ៍ដែលគិតទៅដល់ប្រពៃណីនៃការបន្តពូជដូចជាការបង្កើតជាគ្រួសារដែរទេចា៎បាទអរគុណខ្ញុំធ្វើនៅសាកលវិទ្យាល័យច្រើនហើយមានប្រសង់មានអីដែលជានិស្សិតហ្នឹងគាត់ខ្ញុំគិតថាប្រសង់គាត់ចូលរួមច្រើនមែនទែនគឺប្រសង់តែងតែលើកឡើងថាពុទ្ធអត់បានរើសអើងទេសម្រាប់អ្នកស្រឡាញ់ភេទដូចគ្នាមនុស្សដែលបាបគឺជាមនុស្សទាំងឡាយណាដែលមិនបានគោរពសិល5អញ្ចឹងសិល5ហ្នឹងអត់បាននិយាយអំពីថាបើអ្នកឯងស្រឡាញ់ភេទដូចគ្នាហ្នឹងវាប្រឆាចពីសិល5ទេនឹងចំណុចទី1អញ្ចឹងបើយើងគិតអំពីអ្វីទៅហៅថាប្រពៃណីទំនៀមទម្លាប់ប្រពៃណីទំនៀមទម្លាប់គឺមនុស្សជាអ្នកបង្កើតគ្មានកើតមកពីធម្មជាតិទេធម្មជាតិមិនអាចបង្កើតប្រពៃណីទំនៀមទម្លាប់ទេគឺមនុស្សបង្កើតមកថាប្រុសការមួយស្រីស្រីការមួយប្រុសមនុស្សប្រុសត្រូវស្រឡាញ់ស្រីមនុស្សស្រីត្រូវស្រឡាញ់ប្រុសប៉ុន្តែគឺមនុស្សចាស់ជំនាន់មុនទេគាត់បានអប់រំយើងណែនាំយើងអញ្ចឹងវាជាប្រពៃណីទំនៀមទម្លាប់ហើយប្រពៃណីទំនៀមទម្លាប់ពីជំនាន់មួយទៅជំនាន់មួយគឺមានការអាប់ដេតរហូតបានន័យថានៅសម័យអង្គរការស្លៀកពាក់ផ្សេងទៅនៅសម័យខ្មែរក្រហមការស្លៀកពាក់ផ្សេងទៅនៅសម័យបច្ចុប្បន្នការស្លៀកពាក់ផ្សេងទៅវាអាស្រ័យទៅលើការស្លៀកពាក់អញ្ចឹងគេហៅថាប្រពៃណីទំនៀមទម្លាប់អញ្ចឹងការបើកចំហធ្វើឲ្យអ្នកស្រឡាញ់ភេទដូចគ្នានឹងគាត់មានឱកាសបញ្ចេញនៅអាកប្បកិរិយារបស់គាត់បានន័យថាប្រទេសកម្ពុជាជាប្រទេសដែលកាន់យកលទ្ធិប្រជាធិបតេយ្យអញ្ចឹងមនុស្សទាំងអស់គួរតែមានឱកាសក្នុងការបញ្ចេញនៅអារម្មណ៍ខ្លួនឯងលកឹកណាដែលមិនប្រឆាចនឹងច្បាប់រដ្ឋអញ្ចឹងប្រទេសកម្ពុជាអត់មានច្បាប់ណាហាមមិនឲ្យអ្នកនឹងស្រឡាញ់ភេទដូចគ្នាទេហើយប្រពៃណីទំនៀមទម្លាប់ក៏មិនបានបែងចែកឲ្យច្បាស់ដែរថាបើអ្នកឯងស្រឡាញ់ភេទដូចគ្នាអ្នកឯងត្រូវមានទោសវាអត់មានបើប្រៀបធៀបជាមួយម៉ាឡេស៊ីជាមួយហ្វីលីពីនជាមួយប្រ៊ុយណេឬក៏ជាមួយភូមាគេមានច្បាប់ដាក់ទោសទណ្ឌទៅទៀតអញ្ចឹងប្រទេសកម្ពុជាជាប្រទេសមួយដែលខ្ញុំគិតថាក្រុមអ្នកស្រឡាញ់ភេទដូចគ្នាកើតមកនៅក្នុងប្រទេសមួយដែលមានលក្ខណៈមួយសំណាងបរិយាកាសល្អសង្គមច្បាប់ជាតិមិនបានរើសអើងយើងវប្បធម៌ប្រពៃណីមិនបានរើសអើងយើងជាចំហទេបើទោះបីជាឪពុកម្ដាយរបស់យើងគឺបានបង្ខំយើងនៅផ្នែកមួយចំនួនក៏ដោយចាតើតិននឹងការដែលស្រឡាញ់ភេទដូចគ្នានេះផងដែរនេះខ្ញុំសូមឲ្យលោកបញ្ជាក់បន្តិចដោយសារតែកន្លងមកគឺយើងឃើញថាភាគច្រើនឧទាហរណ៍ថាក្នុងករណីដែលពួកគាត់ស្រឡាញ់ភេទដូចគ្នាប៉ុន្តែឧទាហរណ៍ថាគាត់នឹងគឺធម្មជាតិជាមនុស្សប្រុសទេប៉ុន្តែគាត់នឹងបែរជាតុបតែងខ្លួនធ្វើដូចជាមនុស្សស្រីអញ្ចឹងដើម្បីទៅស្រឡាញ់មនុស្សប្រុសដូចគ្នាប៉ុន្តែនៅពេលកន្លងមកក្រោយៗនេះយើងសង្កេតឃើញថាហាក់ដូចជាមានការបែងចែកមិនដាច់ទាល់តែសោះចំពោះអ្នកដែលស្រឡាញ់ភេទដូចគ្នាដោយសារតែពួកគាត់ឧទាហរណ៍ថាគាត់ធ្វើខ្លួនជាមនុស្សប្រុសធម្មតាទេប៉ុន្តែធៀបពិតគាត់ទៅជាស្រឡាញ់មនុស្សប្រុសឬក៏គាត់ជាមនុស្សស្រីតែគាត់តុបតែងខ្លួនជាមនុស្សស្រីធម្មតាប៉ុន្តែគាត់ទៅជាស្រឡាញ់មនុស្សស្រីដូចគ្នាថាតើចំណុចនេះយ៉ាងណាដែរចា៎បាទនឹងហើយខ្ញុំសូមបញ្ជាក់មិញសំណួរទី1ខ្ញុំអត់បានឆ្លើយអស់គឺតើពួកគាត់នឹងអាចមានកូនទេបើសិនបើគាត់ស្រឡាញ់ភេទដូចគ្នាអញ្ចឹងជាទូទៅពួកគាត់នឹងមានមធ្យោបាយក្នុងការមានកូនឧទាហរណ៍ថាបងណយសិដ្ឋាគាត់បច្ចុប្បន្នគាត់ធ្វើការនៅក្រសួងព័ត៌មានគាត់ជាពិធីករបញ្ចូលសម្លេងទេខាងរឿងល្ខោននិយាយរឿងអីតាមវិទ្យុជាតិណាគាត់មានកូន3នាក់មានចៅ6នាក់ហើយគាត់កំពុងតែចិញ្ចឹមកូនចិញ្ចឹមចៅអញ្ចឹងការដែលមានកូនរបស់គាត់គឺគាត់សុំកូនគេមកចិញ្ចឹមឬក៏សុំកូនបងប្អូនមកចិញ្ចឹមហើយម្នាក់ទៀតនៅតកែវបងយុនគឺគាត់មានកូននឹងបានតែប្រពន្ធគាត់នឹងធ្លាប់ការមានប្តីហើយប៉ុន្តែដោយសារតែគាត់មិនអាចនៅរស់នៅបានតែគាត់មិនស្រឡាញ់មនុស្សប្រុសទេអញ្ចឹងគាត់ក៏បានសល់កូននឹងគាត់យកមកចិញ្ចឹមបន្តហើយអ្នកខ្លះនៅភ្នំពេញមិត្តភក្តិខ្ញុំតែគាត់អត់ឲ្យបញ្ចេញឈ្មោះគឺគាត់មានកូនដែរបានតែគាត់ទិញអុកម៉ូនគេយកមកហើយគាត់រស់នៅជាស្រីដូចគ្នាហើយមានកូនដោយមេជីវិតរបស់គាត់នឹងទាំង3ហ្នឹងបានន័យថាមេជីវិតគាត់2នាក់ហើយជាមួយនឹងមេជីវិតឈ្មោះមួយទៀតមកដាក់មកគឺគាត់មានឱកាសមានកូនដូចគ្នាអញ្ចឹងការដែលពួកគាត់អាចបន្តពូជនេះគឺវាហាក់ដូចជាមិនបានកំណត់ជាក់ច្បាស់ទេក្នុងច្បាប់យើងថាអ្នកហ្នឹងមិនអាចមានកូនដោយប្រើវិធីសាស្ត្រហ្នឹងបានអញ្ចឹងណាហើយសំណួរមួយដែលពាក់ព័ន្ធទៅលើថាតើអ្នកខ្លះមើលទៅដូចមនុស្សប្រុសធម្មតាអញ្ចឹងហើយដល់ពេលទៅស្រឡាញ់ប្រុសដូចគ្នាឬក៏មនុស្សស្រីហ្នឹងឃើញគាត់ស្លៀកពាក់ស្រីគាត់ជាភេទស្រីទេប៉ុន្តែគាត់ទៅស្រឡាញ់ភេទដូចគ្នាអញ្ចឹងការស្រឡាញ់ភេទដូចគ្នានេះវាមិនមែនតាក់ទងនឹងការស្លៀកពាក់ទេការស្រឡាញ់ភេទដូចគ្នាគឺវាស្ថិតនៅក្នុងខួរក្បាលរបស់មនុស្សហ្នឹងជាការចាប់អារម្មណ៍របស់មនុស្សហ្នឹងបើសិនបើមិត្តភក្តិខ្ញុំច្រើនយើងបែងចែកអញ្ចេះ
ដូចបងពពីបងពពីគឺគេហៅថាជាស្រីស្រស់ឬក៏មនុស្សប្រុសដែលបដូរភេទទៅស្រីអញ្ចឹងមនុស្សប្រភេទគាត់នេះគាត់គឺជាមនុស្សដែលគាត់គិតថាខ្ញុំកើតមកខុសរូបរាងកាយគាត់កើតមកគាត់មានអារម្មណ៍ថាខ្ញុំស្រីសោះមិនក៏កើតនៅក្នុងរូបរាងកាយមនុស្សប្រុសអញ្ចឹងគាត់ខំប្រឹងប្រែងតុបតែងខ្លួនគាត់ខំប្រឹងធ្វើខ្លួនទុកសក់អីដូចមនុស្សស្រីអញ្ចឹងដើម្បីឲ្យគាត់គេមើលមកគាត់ហ្នឹងថាមនុស្សស្រីឬក៏មានមនុស្សស្រីដែលគាត់តែងខ្លួនប្រុសហ្នឹងណាគាត់មានអារម្មណ៍ថាគាត់កើតមកខុសរូបរាងកាយដែរគាត់ប្រុសសោះកើតនៅក្នុងរូបរាងកាយមនុស្សស្រីអញ្ចឹងធ្វើឲ្យគាត់តុបតែងខ្លួនអ្នកខ្លះទៅហាត់ប្រាណនៅម្ដុំទួលកំពូលហ្នឹងមានមនុស្សស្រីគាត់មានសាច់ដុំធំជាងមនុស្សប្រុសទៀតអញ្ចឹងលក្ខណៈមួយដែលគេមើលឃើញថាមនុស្សហ្នឹងប្រុសស្លៀកពាក់ប្រុសហេតុអីក៏ស្រឡាញ់ប្រុសពីព្រោះអាហ្នឹងគឺសិទ្ធិក្នុងចិត្តទេវាមិនមែនត្រូវតែបង្ហាញទេអញ្ចឹងអ្នកនោះគេហៅថាមនុស្សប្រុសស្រឡាញ់ភេទដូចគ្នាមិនមែនជាស្រីស្រស់ដូចបងពុកពីទេហើយមួយទៀតគឺក្រុមស្ត្រីស្រឡាញ់ភេទដូចគ្នាគេហៅ lesbian ភាសាអង់គ្លេសខ្មែរយើងអត់ទាន់មានទេអត់ទាន់មានពាក្យប៉ុន្តែពួកគាត់ស្រឡាញ់គ្នាជាគ្រួសារកាលឆ្នាំឆ្នាំ2012ខ្ញុំអញ្ជើញគាត់76គ្រួសារគឺរស់នៅមួយគ្នា10ឆ្នាំ20ឆ្នាំ50ឆ្នាំហើយគាត់មកគាត់នាំកូនគាត់នាំចៅគាត់មកណាគឺអ្វីដែលយើងគួរឲ្យមានមោទនភាពបំផុតគឺគាត់រស់នៅតាំងពីមុនសម័យខ្មែរក្រហមតាំងពីឆ្នាំ1948 50 60ហើយនឹងក្នុងសម័យខ្មែរក្រហមមាន2គូមកដែរគាត់ថាគាត់ត្រូវបានពោធិរៀបការឲ្យក្នុងសម័យខ្មែរក្រហមចុះគេឃើញគាត់ពាក់ដូចប្រុសអញ្ចឹងណាហើយគាត់ធ្វើការងារដូចមនុស្សប្រុសអញ្ចឹងនោះក៏ជាមូលហេតុដែលយើងបញ្ជាក់ប្រាប់ថាគឺការដែលគាត់ឆ្លាញ់ភេទដូចគ្នាហ្នឹងគឺមិនមែនបានន័យថាយើងមើលរូបរាងកាយខាងក្រៅទេកុំឃើញអ្នកហ្នឹងម្ញែកយើងថាអូម្នាក់ហ្នឹងប្រហែលជាខ្ទើយឯងមិនមែនទេគឺមានតែគាត់ឯងដឹងថាតើគាត់នឹងឆ្លាញ់ប្រុសឬក៏អត់ចានេះខ្ញុំហាក់ដូចជាចាប់អារម្មណ៍ក៏ដូចជាចម្លែកដែលលោកបានលើកឡើងថាលោកបានជួបជាមួយនឹងអ្នកដែលឆ្លាញ់ភេទដូចគ្នារហូតដល់ទៅ70គូហើយពួកគាត់នោះមានតាំងពីសម័យខ្មែរក្រហមមកដូច្នេះវាមិនមែនជារឿងថ្មីទេសម្រាប់ប្រទេសកម្ពុជារបស់យើងក៏ដូចជានៅលើពិភពលោកបាទចាសូមអរគុណតេតិនទៅនឹងការរើសអើងវិញថាតើលោកមើលឃើញថានាពេលបច្ចុប្បន្ននេះអ្នកដែលឆ្លាញ់ភេទដូចគ្នានឹងកំពុងតែប្រឈមឬក៏មានបញ្ហារើសអើងនៅក្នុងសង្គមជាតិរបស់យើងដែរឬទេចាបាទបើសិនបើនិយាយអំពីសង្គមទាំងមូលអ្នកឆ្លាញ់ភេទដូចគ្នាគឺសំណាងល្អបានន័យថាសង្គមជាតិទាំងមូលអត់បានរើសអើងទេបានន័យថាយើងដើរទៅណាមកណាហាក់ដូចជាមានសេរីភាពល្អដែរប៉ុន្តែបើនិយាយពីសង្គមគ្រួសារនោះគឺការរើសអើងនឹងគឺធ្ងន់ធ្ងរបានន័យថានៅពេលដែលពួកខ្ញុំធ្វើពាក់ព័ន្ធនឹងអំពើហិង្សា gender យើងដើរទៅយើងមានគ្រួសារដែលមានកូនជាប្រុសឆ្លាញ់ភេទដូចគ្នាស្រីឆ្លាញ់ភេទដូចគ្នាឬក៏កូនដែលគាត់បដូរភេទពីស្រីទៅប្រុសពីប្រុសទៅស្រីហ្នឹងគឺ100នាក់យើងសម្ភាសសិតតែមានអំពើហិង្សាទាំងអស់បានន័យថាមានអ្នកខ្លះគឺរត់ចោលផ្ទះមានអ្នកខ្លះគឺឪពុកម្ដាយបណ្ដេញចេញពីផ្ទះឬក៏កាត់កាលចោលមានអ្នកខ្លះបាត់បង់ការសិក្សាពីព្រោះគ្រូអត់ឲ្យទៅរៀនដកយកទូរស័ព្ទដកយកសភៅអីទុកឬក៏ឲ្យឈរនៅដងទងជាតិនៅកំពង់ចាមមិត្តភក្តិខ្ញុំជាមនុស្សប្រុសតែងខ្លួនស្រីហ្នឹងណាគឺត្រូវបានគ្រូឲ្យឈរដងទងជាតិ3ដងហើយខ្ញុំព្យាយាមទៅចរចាជាមួយគ្រូបង្រៀនហ្នឹងតាមពិតសាលាអត់បានបញ្ចេញមកថាបើអ្នកឯងស្លៀកពាក់ខុសគេអ្នកឯងគឺខុសទេប៉ុន្តែគ្រូខ្លួនឯងហ្នឹងគឺគាត់ជាអ្នកកំណត់ថាអត់ឲ្យក្មេងអញ្ចឹងរៀនមកបានទេហើយនៅព្រៃវែងដែលខ្ញុំចុះទៅ2ខែមុនគឺក្មេងប្រុសអាយុ12ឆ្នាំត្រូវបានតារបស់គាត់នឹងដេញវាយធ្វើបាបគឺឲ្យគាត់នឹងបដូរតាមពិតគាត់ខំប្រឹងស្លៀកជាក្មេងប្រុសហើយគាត់អត់ទុកសក់វែងគាត់ទុកសក់ខ្លីគាត់ខំប្រឹងដើរប៉ុន្តែចរិតរឹកពីរបស់គាត់នឹងនៅបង្ហាញថាគាត់នឹងជាក្មេងបដូរភេទទៅស្រីណាអញ្ចឹងតាហ្នឹងគាត់ទាញកបិតក្រាវហ្នឹងគឺដេញកាប់ចៅហ្នឹងអញ្ចឹងនេះគឺជាមូលហេតុមួយទៀតដែលខ្ញុំបញ្ជាក់ប្រាប់ថាអំពើហិង្សាចេញពីគ្រួសារគឺមានភាពធ្ងន់ធ្ងរនៅឡើយនៅក្នុងសង្គមខ្មែរចាលោកស្រិនដោយសារតែពេលវេលារបស់យើងជិតឈានចម្រើនទីបញ្ចប់ហើយជាចុងក្រោយនេះខ្ញុំមានសំណួរសំខាន់ចុងក្រោយមួយទៀតសួរទៅកាន់លោកតេតិនទៅនឹងក្រុមដែលពួកគាត់ឆ្លាញ់ភេទដូចគ្នាថាតើអ្វីទៅជាតម្រូវការរបស់គាត់ពីសង្គមរបស់យើងវិញបាទអរគុណហើយសង្ឃឹមថាទស្សនិកជននឹងបានស្ដាប់ឮពីព្រោះវាជាសម្លេងខ្ញុំតែម្នាក់ប៉ុន្តែខ្ញុំជាតំណាងដោយសារតែខ្ញុំបានធ្វើការងារទាំង24ខេត្តក្រុងហើយខ្ញុំធ្វើការជិត10ឆ្នាំអ្វីដែលជាសំណុំពរបំផុតដែលសំខាន់បំផុតនោះគឺសូមឲ្យឪពុកម្ដាយគឺយើងចង់ឲ្យឪពុកម្ដាយហ្នឹងមើលមកយើងនឹងជាកូនមានតែពាក្យកូនមួយបានហើយកុំប្រកាន់ថាកូននឹងប្រុសកូននឹងស្រីកូននឹងភេទទី3ឬក៏កូននឹងស្រីស្រឡាញ់ស្រីប្រុសស្រឡាញ់ប្រុសបានន័យថាបើសិនបើយើងជាឪពុកម្ដាយចង់ឲ្យកូនល្អគឺស្រឡាញ់កូនស្មើគ្នាបានន័យថាផ្ដល់ឱកាសឲ្យកូនបានរៀនផ្ដល់ឱកាសឲ្យកូននឹងបានតុបតែងខ្លួនតាមចេតនាតាមអារម្មណ៍របស់កូននឹងលកឹកណាដែលកូននឹងមិនបានទៅប្រើប្រាស់គ្រឿងញៀនមិនដើរទៅកាប់សម្លាប់គេមិនដើរទៅបំផ្លាញសង្គមផ្សេងកូននោះជាកូនរបស់គាត់ដែលល្អហើយបើកូនមិនល្អគឺដល់លួចឆក់ប្លន់គេប៉ុន្តែគ្រាន់តែការតុបតែងខ្លួនការស្រឡាញ់មនោសញ្ចេតនាទាំងអស់នោះគឺអត់បានបំផ្លាញគ្រួសារទេហើយក៏មិនបានបំផ្លាញសង្គមជាតិមួយទាំងមូលដែរហើយសំណុំពរមួយទៀតដែលខ្ញុំគិតថា
ជាមោទនភាពបំផុតចំពោះក្រសួងកិច្ចការនារីដែលបានដាក់បញ្ចូលក្រុមអ្នកស្រឡាញ់ភេទដូចគ្នាក្នុងផែនការ5ឆ្នាំ2013ដល់2017អញ្ចឹងវាជាគំរូមួយដែលខ្ញុំគិតថាសង្ឃឹមថាក្រសួងផ្សេងដែលកំពុងតែធ្វើការជាមួយមនុស្សបានន័យថាពួកខ្ញុំក៏ជាមនុស្សដែរពួកយើងបានចូលរួមចំណែកជួយសង្គមពួកយើងរស់នៅក្នុងប្រទេសនេះតាំងពីពួកយើងបានកើតមកអញ្ចឹងអ្វីដែលពួកយើងត្រូវការចាំបាច់បំផុតគឺសង្ឃឹមថារដ្ឋាភិបាលគ្រប់ចំណែកទាំងអស់គឺបានដាក់បញ្ចូលនៅការបញ្ឈប់អំពើហិង្សាចំពោះអ្នកស្រឡាញ់ភេទដូចគ្នានៅក្នុងកម្មវិធីរបស់ខ្លួនដែលមានស្រាប់ជាពិសេសគឺក្រុមអង្គការដែលគាត់ធ្វើទៅលើអំពើហិង្សា gender ពីព្រោះអំពើហិង្សា gender ពួកយើងនឹងហើយគឺមានបញ្ហា gender ធ្ងន់ធ្ងរជាងគេចាលោកស្រុនដោយសារតែពេលវេលារបស់យើងបានឈានចុងមកដល់ទីបញ្ចប់ហើយជាចុងក្រោយនេះខ្ញុំសូមថ្លែងអំណរគុណដល់លោកដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមនៅក្នុងកម្មវិធីរបស់យើងចាជាពេលនៃកិច្ចសម្ភាសន៍របស់ប៉ុស្តិ៍ព័ត៌មានកម្ពុជា CNC បានឈានចុងមកដល់ទីបញ្ចប់ខណៈនេះពីកម្មវិធីសូមអនុញ្ញាតសម្រាប់មួយភ្លែតសិនបាទខ្ញុំបាទជម្រាបពីខាងដើមដោយសារតែវគ្គនេះយើងនឹងជម្រាបជូនលោកអ្នកអំពីប្រធានបទសំខាន់គឺការគ្រប់គ្រងអ្នកដែលស្រឡាញ់ភេទដូចគ្នាតែពីសប្តាហ៍ទៅមួយសប្តាហ៍យើងតែងតែលើកយកប្រធានបទនេះដើម្បីរួមចំណែកឲ្យកុំឲ្យមានការរើសអើងហើយយើងលើកឡើងនៅកម្ពុជាធ្វើយ៉ាងម៉េចជាធម្មជាតិរបស់ស្ត្រីដែលគាត់ស្រឡាញ់ស្ត្រីដូចគ្នាបរិសុទ្ធដែលស្រឡាញ់បរិសុទ្ធដូចគ្នាតែអ្វីជាបញ្ហាប្រឈមនឹងកង្វះខាតមួយចំនួនហើយនឹងបញ្ហាជាតម្រូវការតើយើងត្រូវការអីខ្លះថ្ងៃនេះយើងមានលោកសុនស្រនដែលជាអ្នកសម្របសម្រួលនៅសហគមន៍ឥន្ទនូកម្ពុជាលោកនឹងធ្វើការលើកឡើងនៅចំណុចទាំងអស់នេះជម្រាបជូនប្រជាពលរដ្ឋបាទសូមជម្រាបសួរលោកបាទជម្រាបសួរបាទហើយសូមឲ្យលោកមេតាជម្រាបប្រជាពលរដ្ឋនៅទួលនីតិនិងកន្លែងនៃលោកធ្វើការបច្ចុប្បន្ននេះដើម្បីជាផ្នែកមួយជំរុញឲ្យបងប្អូនប្រជាពលរដ្ឋលោកបានជ្រាបបាទជម្រាបសួរទស្សនិកជនខ្ញុំឈ្មោះស្រនទូនាទីរបស់ខ្ញុំនៅក្នុងស្ថាប័នមួយឈ្មោះថាសហគមន៍ឥន្ទនូកម្ពុជាហៅកាត់ថា RoCK ខ្ញុំជាអ្នកសម្របសម្រួលនៅសហគមន៍នេះហើយការងាររបស់យើងគឺព្យាយាមធ្វើឲ្យមានការគោរពសិទ្ធិមនុស្សស្មើភាពគ្នាដោយមិនប្រកាន់ភេទឬក៏ gender របស់បុគ្គលហ្នឹងហើយក៏ចង់ស្វែងយល់អំពីថាតើការបញ្ឈប់អំពើហិង្សាទៅលើ gender និងអំពើហិង្សានៅក្នុងគ្រួសារហ្នឹងតាក់ទងទៅនឹងអ្នកស្រឡាញ់ភេទដូចគ្នាហ្នឹងដោយរបៀបណានេះគឺជាការងារស្នូលរបស់ពួកយើងបាទឥឡូវយើងចូលមកដល់សាច់រឿងតែម្ដងហើយសូមអរគុណលោកដែលបានជម្រាបជូនទស្សនិកជនមិញហើយយើងចូលដល់សាច់រឿងថាតើលោកធ្វើការជាមួយនឹងពួកគាត់ទាំងអស់ដែលគាត់ស្រឡាញ់ស្ត្រីស្រឡាញ់ស្ត្រីបរិសុទ្ធស្រឡាញ់បរិសុទ្ធនេះតើកិច្ចការនេះពិបាកទេសម្រាប់លោកដែលបានរួមចំណែកក្នុងការធ្វើកិច្ចការនេះបាទវាបើយោងតាមអ្វីដែលខ្ញុំបានធ្វើ7ឆ្នាំនៅការងារទាំងអស់នេះគឺជួបនៅឧបសគ្គច្រើនមែនទែនពីព្រោះស្ទើរតែស្ថាប័នមិនថាស្ថាប័នរដ្ឋាភិបាលស្ថាប័នអង្គការហាក់ដូចជាអត់ទាន់បានយកចិត្តទុកដាក់ខ្លាំងទៅលើក្រុមអ្នកស្រឡាញ់ភេទដូចគ្នាដោយសារតែចំនួនពួកគាត់តិចជាងបើប្រៀបធៀបមួយនឹងចំនួនប្រជាជនទូទៅហើយការដែលពួកគាត់គេហៅថាការប្រើប្រាស់ជីវិតរបស់ពួកគាត់នៅជុំវិញខ្លួនគាត់ហាក់ដូចជាអត់សូវបានគេដឹងឮច្រើនឬក៏ការដែលគាត់ក្លាហានក្នុងការនិយាយអំពីការរស់នៅរបស់គាត់នឹងនៅក្នុងសង្គមនឹងមានតិចនឹងហើយគឺជាការពិបាកដែលពួកយើងកំពុងធ្វើហើយការពិបាកទី2របស់យើងគឺសង្គមគ្រួសារមុនគេដែលគាត់មិនអាចទទួលយកកូនគាត់ដែលស្រឡាញ់ភេទដូចគ្នានៅពេលដែលគាត់ដឹងថាកូនគាត់ស្រឡាញ់ភេទដូចគ្នាគឺគាត់ព្យាយាមប្រើប្រាស់វិធីសាស្ត្រផ្សេងធ្វើម៉េចបញ្ឈប់កូននឹងកុំឲ្យស្រឡាញ់ភេទដូចគ្នាអញ្ចឹងអំពើហិង្សានេះបានធ្វើឲ្យការងាររបស់យើងរត់ទៅជួបការពិបាកជាងគេគឺគ្មានក្មេងដែលរត់ចោលផ្ទះដែលមិនអាចទ្រាំរស់នៅជាមួយនឹងឪពុកម្ដាយបានឬក៏ក្មេងនឹងត្រូវបានឪពុកម្ដាយនឹងដេញចេញពីផ្ទះដោយខ្លួនឯងដែលឪពុកម្ដាយគិតថាមិនអាចទទួលយកកូននឹងបានទេហើយលទ្ធផលដែលចេញមកអំពីការរត់ចោលផ្ទះឬក៏ដេញចេញពីផ្ទះនោះគឺក្មេងបាត់បង់ក្រុមគ្រួសារបាត់បង់ការសិក្សាអប់រំរៀនបានតិចអញ្ចឹងទៅការងាររបស់គាត់ក៏អត់អាចរកការងារដែលមានការងារល្អធ្វើបានច្រើនដែរបើគិតថាចំនួន100នាក់ប្រហែលជាមាន2នាក់អីទេឬក៏3នាក់អីទេដែលអាចមានការងារល្អធ្វើដោយសារតែគាត់អត់ប្រឆាំងឪពុកម្ដាយច្រើនគាត់ខំប្រឹងនៅរហូតដល់គាត់ធំគាត់អាចមានឱកាសរៀនបានខ្ពស់អញ្ចឹងលោកមានន័យថាឥឡូវនេះសង្គមកម្ពុជារបស់យើងតើបើលោកធ្វើការជាមួយផ្នែកខាងហ្នឹងហើយជាពិសេសតើលោកអាចលើកឡើងទេថាកម្ពុជារបស់យើងនៅប្រកាន់មានការរើសអើងឬក៏នៅមិនមានការរើសអើងទេចំពោះបុគ្គលទាំងពីរភេទដែលស្រីស្រឡាញ់ស្រីបរិសុទ្ធស្រឡាញ់បរិសុទ្ធនេះបើគិតតាមបរិបទថារដ្ឋាភិបាលវិញខ្ញុំមើលឃើញថារដ្ឋាភិបាលហាក់ដូចជាមានភាពទន់ភ្លន់ហាក់ដូចជាគាត់មិនមានគំនិតរើសអើងដូចជាសម្ដេចហ៊ុនសែនកាលពីថ្ងៃ11ខែ12 2012លោកក៏បានប្រកាសគាំទ្រទៅលើអ្នកស្រឡាញ់ភេទដូចគ្នាកុំឲ្យមានការរើសអើង
ហើយក្រសួងកិច្ចការនារីក៏បានដាក់បញ្ចូលបញ្ឈប់អំពើហិង្សាទៅលើអ្នកស្រឡាញ់ភេទដូចគ្នានៅក្នុងផែនការ5ឆ្នាំ2013-2017ទីស្តីការគណៈរដ្ឋមន្ត្រីក៏បានអនុញ្ញាតឲ្យយើងធ្វើការសិក្សាស្រាវជ្រាវមួយរកឲ្យឃើញថាតើអ្នកស្រឡាញ់ភេទដូចគ្នានឹងមានកង្វល់អីខ្លះមានបញ្ហាអីខ្លះប្រឈមមុខនឹងរឿងអីខ្លះតើក្រសួងគួរតែមានផែនការខ្លះដើម្បីជួយពួកគាត់អញ្ចឹងបរិបទរដ្ឋាភិបាលហាក់ដូចជាមានភាពល្អប្រសើរឬក៏សម្ដេចសីហនុមុននៅឆ្នាំ2004ក៏លោកបានលើកឡើងសូមឲ្យមានអាពាហ៍ពិពាហ៍ស្របច្បាប់បែបហ្នឹងនោះគឺជាអ្វីដែលយើងបានឃើញថារដ្ឋាភិបាលគឺមានភាពទន់ភ្លន់ជាមួយនឹងការងារនេះបើប្រៀបធៀបថា6ឆ្នាំមុននៅពេលខ្ញុំចាប់ដើមធ្វើការដំបូងដល់បច្ចុប្បន្ននេះគឺការទទួលស្គាល់ហាក់ដូចជាច្រើនបានន័យថាប្រជាពលរដ្ឋចាប់ដើមជជែកគ្នាថាហេតុអីបានអញ្ចឹងឪពុកម្ដាយដែលមានកូនដែលស្រឡាញ់ភេទដូចគ្នាគាត់ចាប់ដើមយករឿងហ្នឹងមកជជែកគ្នាហើយបើទោះបីជាឪពុកម្ដាយខ្លះគាត់មិននៅតែមិនព្រមទទួលប៉ុន្តែគាត់មើលឃើញអ្នកផ្សេងទៀតហ្នឹងដែលស្រឡាញ់ភេទដូចគ្នាហ្នឹងគាត់មើលឃើញថាអាចទៅរួចដែរដូចឆ្នាំមុនថ្ងៃ10ខែ12 2012ដែលពួកយើងរៀបចំអ្នកស្រឡាញ់ភេទដូចគ្នាហ្នឹង76គូសិតតែចាស់រស់នៅមួយគ្នាមុនសម័យខ្មែរក្រហមទៀតអញ្ចឹងពួកយើងរកឃើញថាពួកគាត់មិនមែនទៅតែកើតឡើងទេមុនខ្មែរក្រហមគាត់រស់នៅជាប្តីប្រពន្ធហើយអញ្ចឹងហើយជនជាតិដើមភាគតិចយើងពួកខ្ញុំបានទៅកចេះរតនគិរីមណ្ឌលគិរីមានជនជាតិដើមភាគតិចហ្នឹងដែលរស់នៅក្នុងព្រៃហ្នឹងយើងកាលពីខែ5នេះយើងអញ្ជើញគាត់ចូលរួមបាន7នាក់មកពី6ជនជាតិដើមភាគតិចផ្សេងគ្នាឬក៏ជនជាតិអ៊ីស្លាមនៅជុំវិញភ្នំពេញយើងនៅកំពង់ឆ្នាំងអីហ្នឹងគាត់បានមកចូលរួមអញ្ចឹងការស្រឡាញ់ភេទដូចគ្នាហ្នឹងហាក់ដូចជាមានការបើកទលាជាងមុនការរើសអើងហ្នឹងហាក់ដូចជាកាត់បន្ថយបានច្រើនជាងមុនដែលធ្វើឲ្យពួកគាត់ហ្នឹងហ៊ានចេញមុខច្រើនជាងមុនចុះឥឡូវលោកអាចលើកឡើងឲ្យថានៅកម្ពុជារបស់យើងតួលេខយ៉ាងម៉េចដែរចំពោះអ្នកដែលស្រឡាញ់ភេទដូចគ្នាស្រីស្រឡាញ់ស្រីប្រុសស្រឡាញ់ប្រុសឬក៏យើងមានតួលេខតែពិភពលោកឬក៏ខាងកម្ពុជាយើងអត់ទាន់មានពួកយើងអត់ទាន់មានការធ្វើការសិក្សាស្រាវជ្រាវថាតើនៅប្រទេសកម្ពុជានឹងមានអ្នកស្រឡាញ់ភេទដូចគ្នាចំនួនប្រមាណទេបច្ចុប្បន្ននេះយើងប្រើតួលេខរបស់សាកលវិទ្យាល័យនៅអង់គ្លេសដែលគាត់កំណត់កាលឆ្នាំ2007ថាអ្នកស្រឡាញ់ភេទដូចគ្នានៅលើពិភពលោកមានប្រមាណជា10%ទេអញ្ចឹងបើយើងប្រៀបធៀបថាប្រទេសកម្ពុជាមានប្រមាណ10%ហ្នឹងបើ1លានបើ14លានប្រហែលជាមាន1លាន4សែនហ្នឹងឯងប៉ុន្តែការងារដែលពួកខ្ញុំធ្វើកន្លងមកនេះដោយសារតែពួកយើងអត់បានធ្វើការស្រាវជ្រាវប៉ុន្តែដូចអ្នកស្រឡាញ់ភេទដូចគ្នាជាស្ត្រីអញ្ចឹងយើងមានជាង1000នាក់ប៉ុន្តែគឺជាអ្នកដែលយើងបានឃើញគាត់បានមកតាក់ទងយើងធ្វើការជាមួយគ្នាហើយក្រុមបរិសុទ្ធស្រឡាញ់ភេទដូចគ្នាមាន11000នាក់ជាងប៉ុន្តែអ្នកហ្នឹងគឺយើងបានតាក់ទងគ្នាយើងធ្វើការជាមួយគ្នាដែរប៉ុន្តែអ្នកដែលលាក់មុខអ្នកដែលអត់ហ៊ានមានច្រើនណានៅក្បែរយើងដូចជាមិត្តភ័ក្តិរួមការងារជាមួយយើងនៅសាលារៀនមានពួកគាត់ដែរមន្ត្រីរាជការធំមានឋានៈធំគាត់អត់ហ៊ានចេញមុខទេដោយសារតែបរិបទនៃការរើសអើងនឹងអត់ទាន់បានស្បើយដែលធ្វើឲ្យគាត់នឹងអាចចេញមុខបានរឿងលាក់មុខនេះគឺខ្ញុំបាទសុំលើកឡើងតិចមុនចូលនោះរឿងលាក់មុខនេះដូចមនោសញ្ចេតនាលាក់ដូចអត់បានទេមែនមនោសញ្ចេតនាដូចថាឧទាហរណ៍ថាប្រុសស្រឡាញ់ប្រុសម្នាក់អញ្ចឹងដូចថាឥឡូវគាត់ខំពង្រឹងខ្លួនគាត់ថានៅក្នុងកន្លែងធ្វើការគាត់ចង់បង្ហាញថាគាត់ប្រុសតែចរិតគាត់តាមពិតគាត់ស្រឡាញ់បរិសុទ្ធគ្នាឯងតែលាក់អត់បានទេមែនទេបាទគាត់លាក់អ្នកដទៃបានតែគាត់អត់អាចលាក់ខ្លួនឯងបានទេឧទាហរណ៍ថាមិត្តភក្តិខ្ញុំម្នាក់ឥឡូវហ្នឹងទៅរៀបការយកប្រពន្ធហើយណាហើយយើងអត់អាចទៅបខំគាត់ថាកុំទៅរៀបការមួយមនុស្សស្រីបើទោះបីជាយើងគាត់បានប្រាប់យើងថាគាត់ស្រឡាញ់ប្រុសដូចគ្នាទេប៉ុន្តែដើម្បីម្ដាយដើម្បីឪពុកដើម្បីគ្រួសារហ្នឹងអញ្ចឹងគាត់ត្រូវតែបខំរៀបការជាមួយនឹងមនុស្សស្រីអញ្ចឹងវាផលប៉ះពាល់ទៅលើមនុស្សស្រីហើយនឹងកូនរបស់គាត់ហ្នឹងពីព្រោះគាត់អត់បានទៅស្រឡាញ់មនុស្សស្រីហ្នឹងទេអញ្ចឹងគាត់ធ្វើដោយសារតែឪពុកម្ដាយបខំអញ្ចឹងបើទោះបីជាគាត់ខំប្រឹងលាក់គេប៉ុន្តែគាត់មិនអាចលាក់ខ្លួនឯងបានទេឥឡូវលោកបានលើកឡើងអំបញ្ញមិញហើយថាក្រសួងកិច្ចការនារីលោកកំពុងតែមានការចាប់អារម្មណ៍ហើយដោយសារតែរដ្ឋាភិបាលលោកក៏មានទំនោរហាក់បីដូចជាលើកឃើញហើយមិនឲ្យមានការរើសអើងទេអ្នកដែលស្រឡាញ់ភេទដូចគ្នាធ្វើមិនធម្មជាតិលោកប្រសាសន៍របស់សម្ដេចតេជោហ៊ុនសែនចំណុចនេះខ្ញុំបាទក៏ធ្លាប់ឮហើយបើតាមទស្សនៈរបស់លោកអាចប្រហែលจะមានការកម្រងទៅធ្វើសេចក្តីព្រាងច្បាប់ណាមួយទេពាក់ព័ន្ធជំវិញរឿងអ្នកដែលស្រឡាញ់ភេទដូចគ្នានេះតើវាអាចទំនងទៅមុខរួចទេបើសិនយើងឃើញហើយមានប្រទេសមួយចំនួនលោកបានធ្វើសេចក្តីព្រាងច្បាប់នេះហើយបានឆ្លងសភាហើយក៏មានការលើកឡើងចំណុចមួយចំនួនឲ្យអ្នកដែលមានភេទដូចគ្នានឹងអាចរៀបពីពិភាក្សាបានតើលោកមានការរំពឹងយ៉ាងដូចនេះទេនៅកម្ពុជារបស់យើងបាទបើជាការដែលក្រមពួកយើងកំពុងតែធ្វើការកន្លងមកពួកយើងគឺពិតជាចង់ឲ្យមានអាពាហ៍ពិពាហ៍ស្របច្បាប់ដោយតែ
មនុស្សប្រុសឬក៏មនុស្សស្រីអញ្ចឹងដែលគាត់ស្រឡាញ់ភេទផ្ទុយគ្នាណាដូចប្រទេសថៃគាត់ទៅពង្រៀងច្បាប់ពេលម្សិលមិញគេចាប់ដើមពង្រៀងច្បាប់ហ្នឹងត្រូវបានអនុម័តហើយទៀតហើយប្រទេសវៀតណាមក៏គេពង្រៀងច្បាប់តាំងពីខែ7 2012មកដែរអញ្ចឹងគេនឹងអាចមានច្បាប់អាពាហ៍ពិពាហ៍ស្របច្បាប់ប៉ុន្តែនៅសង្គមខ្មែរគឺសម្រាប់ក្រុមពួកខ្ញុំដែលជាក្រុមសហគមន៍ឥន្ធនូកម្ពុជានេះគឺយើងមានគោលជំហរមួយថាយើងនឹងមិនបង្ខំឲ្យមានសេចក្តីព្រៀងច្បាប់ណាមួយកើតឡើងក្នុងរយៈពេល1ឆ្នាំ2ឆ្នាំនេះទេប៉ុន្តែគឺយើងគ្រាន់តែចង់ឲ្យរដ្ឋាភិបាលហ្នឹងគឺបញ្ជ្រាបឧទាហរណ៍ថាឥឡូវបើសិនបើគាត់មានសេចក្តីព្រៀងច្បាប់អំពីច្បាប់អីមួយតាក់ទងនឹងច្បាប់អាពាហ៍ពិពាហ៍ត្រូវការធ្វើការវែកញែកឡើងវិញសូមឲ្យគាត់ហ្នឹងដាក់បញ្ចូលដូចក្រសួងកិច្ចការនារីអញ្ចឹងនៅពេលដែលគាត់ថាធ្វើផែនការ5ឆ្នាំ2013 2017លោកអញ្ជើញយើងដើម្បីទៅនិយាយថាបញ្ហាមានអីខ្លះហេតុអីបានចាំបាច់ត្រូវតែនិយាយអំពីការបញ្ចុះអំពើហិង្សាអញ្ចឹងណាអញ្ចឹងអត់ចង់បានច្បាប់ថ្មីគឺចង់គ្រាន់តែបានច្បាប់ចាស់ហ្នឹងឲ្យដាក់ពួកយើងបញ្ចូលដែរបើថាច្បាប់អាពាហ៍ពិពាហ៍ហេតុអីបានជាពួកយើងមិនអាចមានសិទ្ធិក្នុងការជ្រើសរើសគូសកលឬមនុស្សដែលខ្លួនឯងស្រឡាញ់បានអញ្ចឹងបើសិនបើមនុស្សប្រុសមនុស្សស្រីគាត់ស្រឡាញ់គ្នារើសគូសកលបានយើងគ្រាន់តែចង់បានរើសគូសកលមនុស្សដែលយើងស្រឡាញ់យើងចង់នៅជាមួយមនុស្សដែលយើងស្រឡាញ់វាមានសុភមង្គលហើយអញ្ចឹងហើយដូចជាច្បាប់រឿងការផ្ដល់បានក្រីក្រអញ្ចឹងបានក្រីក្រកន្លងមកដែលពួកខ្ញុំបានធ្វើកន្លងមកនៅព្រៃវែងអញ្ចឹងគាត់ថាអ្នកស្រឡាញ់ភេទដូចគ្នាហ្នឹងគាត់រស់នៅជាគ្រួសារហ្នឹងជាង30ឆ្នាំហើយតែគាត់អត់មានផ្ទះអត់មានសបាយអញ្ចឹងណាអញ្ចឹងបើសិនបើធ្វើបានក្រីក្រគួរតែចូលគាត់ដែរប៉ុន្តែជាបុគ្គលមានបុគ្គលមួយចំនួនដែលគាត់ធ្វើការហ្នឹងគឺគាត់ដល់ហ្នឹងគាត់រើសអើងថាអត់ធ្វើឲ្យទេធ្វើឲ្យអ្នកផ្សេងវិញអញ្ចឹងរើសអើងគ្រួសារប៉ុន្តែជាបុគ្គលទេខ្ញុំគិតថាច្បាប់តាក់ទងនឹងការផ្ដល់នៅបានក្រីក្រហ្នឹងគឺមិនបានរើសអើងថាអ្នកឯងស្រឡាញ់ភេទដូចគ្នាអត់ឲ្យទេអញ្ចឹងណាបាទឥឡូវខ្ញុំបានចង់ដឹងបន្តិចបើសិនជាច្បាប់នឹងអាចទៅមុខមានហើយដោយសារច្បាប់គេហៅថាយើងឃើញហើយមកដល់ពេលនេះគឺប្រើពាក្យច្បាប់ឯកពន្ធភាពអញ្ចឹងបើសិនជាថ្ងៃមុខការពិភាក្សាច្បាប់នៅក្នុងសភាក៏ដូចជាតម្រូវការបរិបត្តិជាក់ស្ដែងតើបើថ្ងៃមុខវាអាចមានច្បាប់នឹងមែនតែលោកអាចមានគិតទេថាតើប្រពៃណីរបស់យើងនឹងអាចមានការប៉ះពាល់មួយចំណុចជាពិសេសយើងឃើញហើយលក្ខខណ្ឌគេហៅបុរសនិងស្ត្រីតែមានសិទ្ធិស្មើគ្នាមានការរៀបអាពាហ៍ពិពាហ៍ទៅវិញទៅមកដូច្នេះវាអាចយើងឃើញពីប្រពៃណីពីដូនតារបស់យើងតើវាអាចមានការប៉ះពាល់ទេបើតាមទស្សនៈរបស់លោកតើបើសិនជាយើងបញ្ចេញច្បាប់នេះទៅតែលោកមិនមែនអ្នកច្បាប់តែខ្ញុំចង់ដឹងអំពីទស្សនៈរបស់លោកតបាទអរគុណបងតាមពិតសំណួរហ្នឹងល្អហើយសំខាន់មែនទែននៅពេលខ្ញុំរៀបចំការងារហ្នឹងនៅតាមសាកលវិទ្យាល័យក៏ដោយដែលខ្ញុំចែករំលែកអំពីអ្វីទៅថា gender ណាអញ្ចឹងបរិបទ gender គឺនិយាយអំពីការបង្កើតឡើងដោយមនុស្សជាអ្នកកំណត់ថាប្រុសស្រីប្រុសត្រូវស្លៀកពាក់អីស្រីត្រូវស្លៀកពាក់បែបណាមនុស្សប្រុសធ្វើចរិតបែបណាមនុស្សស្រីត្រូវធ្វើចរិតបែបណាអាពាហ៍ពិពាហ៍តើអ្នកណាជាអ្នករៀបចំអញ្ចឹងវាជាបរិបទប្រពៃណីទំនៀមទម្លាប់អញ្ចឹងប្រពៃណីទំនៀមទម្លាប់មួយដែលអាចធ្វើឲ្យមានស្ថិរភាពនៅក្នុងសង្គមបានលុះត្រាតែប្រពៃណីទំនៀមទម្លាប់នោះគឺបានឈរនៅលើគោលការណ៍គេថាមូលដ្ឋានគ្រឹះរបស់សិទ្ធិមនុស្សសិទ្ធិរស់រានមានជីវិតសិទ្ធិក្នុងការទទួលការអប់រំសិទ្ធិក្នុងការជ្រើសរើសគូសកលខ្លួនឯងអញ្ចឹងបើប៉ះពាល់ប្រពៃណីត្រឹមត្រូវពីព្រោះប៉ះពាល់ប្រពៃណីប៉ុន្តែប្រពៃណីហ្នឹងបានបង្កើតឡើងតាំងពីពេលណាមកប្រពៃណីដែលបង្កើតឡើងនៅជំនាន់ខ្មែរក្រហមក៏មានប្រពៃណីទំនៀមទម្លាប់របស់គេដែរមុនសម័យខ្មែរក្រហមក៏មានប្រពៃណីទំនៀមទម្លាប់របស់គេដែរអញ្ចឹងនៅពេលដែលយើងចាប់ផ្ដើមបែងចែកថាប្រពៃណីទំនៀមទម្លាប់ហ្នឹងគឺគេសំដៅទៅលើការរៀបអាពាហ៍ពិពាហ៍មួយចុះអញ្ចឹងបើសម័យនេះប្រជាជនចាប់ផ្ដើមទទួលស្គាល់ថាពីមុនគឺឪពុកម្ដាយរើសគូសកលឲ្យឥឡូវហ្នឹងអ្នកស្រឡាញ់ភេទផ្ទុយគ្នាណាគាត់មានសិទ្ធិក្នុងការជ្រើសរើសមនុស្សខ្លួនឯងស្រឡាញ់ហើយបានទៅនិយាយប្រាប់ឪពុកម្ដាយអញ្ចឹងយើងមើលអាប្រពៃណីហ្នឹងវាផ្លាស់ប្ដូរបាត់ហើយតាំងពីសម័យទុំទាវរហូតដល់ឥឡូវហ្នឹងវាមានការផ្លាស់ប្ដូរហើយបច្ចុប្បន្នមិនមែនបានន័យថាយើងត្រូវតែឲ្យអ្នកស្រឡាញ់ភេទដូចគ្នាហ្នឹងត្រូវតែរៀបការទេមិនមែនយើងអ្នកត្រូវទេតែគាត់អ្នកត្រូវតែគាត់ចង់អត់បើសិនបើគាត់ជាមនុស្សស្រីដែលស្រឡាញ់ភេទដូចគ្នាហេតុអីបានជាគាត់មិនអាចមានសិទ្ធិក្នុងការរើសឬក៏រស់នៅជាមួយមនុស្សខ្លួនឯងស្រឡាញ់ឬក៏មនុស្សប្រុសដែលគាត់ស្រឡាញ់ភេទដូចគ្នានឹងដែរអញ្ចឹងបរិបទនៃការផ្លាស់ប្ដូរវប្បធម៌ប្រពៃណីវាអាចលំហូរមកពីប្រទេសគេដូចជាការស្លៀកពាក់អញ្ចឹងយើងអាចអ្នកពីមុនយើងចូលចិត្តស្លៀកពាក់របៀបខ្មែរបានន័យថាបុរាណដល់ពេលឥឡូវហ្នឹងវាមានការផ្លាស់ប្ដូរទៅជាសម័យអញ្ចឹងវាជាការផ្លាស់ប្ដូរបរិបទហើយប្រពៃណីដែលបង្កើតដោយសង្គមមួយណាសង្គមមួយហ្នឹងអ្នកប្រើប្រពៃណីបង្កើតដោយចំនួនមួយណាចំនួនហ្នឹងអ្នកប្រើបើចំនួនបច្ចុប្បន្ននេះគឺពួកយើងជាអ្នកប្រើហើយអញ្ចឹងយើងត្រូវតែសប្បាយចិត្តជាមួយនឹងអ្វីដែលយើងបានបង្កើតឡើងគ្រាន់តែកុំឲ្យតែរំលោភសិទ្ធិគេទៅបានហើយមិនមែនឃើញដូចថ្ងៃមុនដែលខ្ញុំទៅជែកគ្នានៅក្នុងកម្មវិធីវិទ្យុនិយាយអំពីការស្លៀកពាក់នៅកន្លែងការសិក្សាអញ្ចឹងណាការសិក្សាគាត់ថាត្រូវស្រីត្រូវស្លៀកសពុតប្រុសត្រូវស្លៀកខោវាត្រឹមត្រូវនៅក្នុងសាលារៀន
ប៉ុន្តែនៅពេលដែលខ្ញុំគិតថាទេខ្ញុំចង់ស្លៀកសពុតខ្ញុំប្រុសខ្ញុំកើតមកប្រុសតែខ្ញុំចង់ស្លៀកសពុតទៅរៀនហេតុអីខ្ញុំស្លៀកអត់បានពីព្រោះគិតថាបើសិនបើខ្ញុំស្លៀកសពុតទៅខុសគេប្រុសសោះទៅស្លៀកសពុតអញ្ចឹងណាប៉ុន្តែខ្ញុំស្លៀកសពុតខៀវតាខ្ញុំអត់មានស្លៀកសពុតក្រហមខ្ញុំក៏អត់ស្លៀកសពុតលឿងទេខ្ញុំចង់ស្លៀកសពុតខៀវទៅរៀនអញ្ចឹងបើសិនបើយើងមើលថាច្បាប់សាលាខ្ញុំទៅរៀនដើម្បីឲ្យបណ្ដុះខួរក្បាលរបស់ខ្ញុំឲ្យខ្ញុំចេះគិតឲ្យខ្ញុំចេះស្នេហាជាតិឲ្យខ្ញុំចេះថែរក្សាខ្លួនឯងរស់នៅតែខ្លួនឯងអញ្ចឹងនេះគឺជាបប្រតិបត្តិមួយដែលខ្ញុំចង់បញ្ជាក់ថានៅពេលដែលយើងចាប់ផ្ដើមគិតអំពីប្រពៃណីទំនៀមទម្លាប់យើងត្រូវតែគិតអំពីសិទ្ធិមនុស្សក្នុងនោះដែរពីព្រោះយើងចង់ឲ្យមនុស្សនឹងចេះគោរពគ្នាចេះស្រឡាញ់គ្នាចេះរាប់អានគ្នាហើយនឹងកសាងប្រទេសជាមួយគ្នាដោយយកប្រពៃណីទំនៀមទម្លាប់ហ្នឹងជាដូចជាសម្លៀកបំពាក់ដែលធ្វើឲ្យយើងនឹងចេះទំនាក់ទំនងគ្នាអញ្ចឹងបាទឥឡូវនេះយើងទុកពេលសំណួរចុងក្រោយយើង